ok tháng nàyខ្ញុំនឹងបង្រៀនអំពីរបៀបធ្វើរូបថតរូបភាពមានចលនាក្នុង Photoshop បាទទីមួយគឺខ្ញុំទាញរូបថតចូលសិនគឺខ្ញុំ open មកគឺខ្ញុំប្រើយកថតមកក្នុងខ្ញុំទុំថាទី photo គឺយើងប្រើយករូបថតយកទេចឹងនេះថត4 បែប4ថតឡើងបាទតោះមិនបានថត4នេះ1ទី2ទី3ទី4ចឹងខ្ញុំចាប់កាត់វាឥឡូវខ្ញុំមកថាយករូបថតមួយធ្វើជា background ចឹងទៅលើរូបសោនេះចឹងជាអូខេចឹងវាបាត់រូបសោចឹងជា background ចឹងខ្ញុំកាត់ថតໄວកាត់នេះចឹងបើយើងចង់បានស្អាតវិញចឹងអាចតម្រឹមថតមកឲ្យមុនពេលយើងពេលដែលយើងយកមកដាក់ក្នុងទូមានរូបទូកោះធំអញ្ចឹងខ្ញុំជួយ control T ដើម្បីខ្ញុំអាចវិញរួមឲ្យបានអញ្ចឹងខ្ញុំទាញអូយសារនេះប្រើទូពេកអញ្ចឹងខ្ញុំអត់យកទេខ្ញុំលុបចោលទៅមកខ្ញុំយករូបថ្មីវិញសាររូបមួយទូចមិនទៅវាអត់ស្អាតទេព្រោះពេលខាងធំហើយយើងត្រូវការរូបធំវាប្រើទៅវាអត់ស្អាតទីចូលទៅចេញ control T ដើម្បីទាញវាទៅរួមនេះបាទប៉ុណ្ណេះទៀតថតទី3ប៉ុណ្ណេះកាត់មករកយកថ្ងៃនេះដើម្បីទាញវាទៅឡើងcontrol T ដើម្បីពង្រីកវាទៅធំប៉ុនของយើងនេះអូខេអញ្ចឹងយើងមើលថយនេះ3ពីបិទភ្នែកទៅចេញចេះចឹងបាទតោះមកយើងចុចលើ window ទៅថា timeline មកយើង create frame animation នេះបានដូចនេះអញ្ចឹងយើងបិទភ្នែកណាខ្ញុំឲ្យឃើញរូបតែមួយយើងបិទទាំងអស់វាឃើញអីនេះបើកមួយហើយខ្ញុំ add layer ចូលមួយហើយបិទវាចោលខ្ញុំបើកថ្មីមួយទៀតដើម្បីឃើញថ្មី2បិទវាចោលខ្ញុំបើកមួយទៀតបើកthêmមួយទៀតអញ្ចឹង3អញ្ចឹងវិធីយើងរត់វិធីចង់ឲ្យលោកវីរុសវិញទ្រុបវិញមានប៉ុន្មានវិធីនេះខ្ញុំកំណត់ថា2វិធីអូពីររបស់គ្នាដែរអូខេអញ្ចឹងយើងតេស្តតាមមើលបាទបាទ2វិធីអញ្ចឹងបើយើងបានកំណត់អញ្ចឹងវាឃើញកន្លែងដាក់វ៉ាន់ស្គាល់ដើរម្ដងវាជុំដើរអញ្ចឹងយើងចង់ឲ្យដើររហូតយើងពាក្យ forever បើវិញទៅវាដើររហូតបាទអញ្ចឹងយើងដំណើរការហ្នឹងបាទចុចនេះយើងដើរមកទីដែលយើងប្រើ forever អញ្ចឹងរបៀប save រូបថត animation ហ្នឹងយើង save copy រូបថតធម្មតាត្រង់មួយចំនួនដែរអញ្ចឹងជា file ទៅមកពាក្យ save នោះមែនទេជា file save for web ណាអញ្ចឹង save for web គឺយើងអាចកំណត់ទំហំអីបានអញ្ចឹងខ្ញុំអត់កំណត់ទេខ្ញុំចុច save ទៅដល់ save យើងបានដាក់ឈ្មោះដាក់ឈ្មោះចឹងខ្ញុំដាក់នៅលើ drive C ចុះចឹងដាក់ឈ្មោះថា my animation ចឹងខ្ញុំ save